ផ្សេងទៅផ្លូវជុំយើងនឹងកាន់ដែរចុះទៅក្នុងចុះទៅដល់ជាន់ខាងក្រោមនោះគឺកន្លែងបន្ទប់ទឹកអ្នកដែលដេញគេតាំងគឺកន្លែងបន្ទប់ទឹកដែលយើងអាចចូលទៅលាងដៃលាងជើងសម្អាតខ្លួនជើងមិនដៃនៅទីនោះនៅកន្លែងសមុទ្រគឺជាកោះមួយដែលគេដាក់មិនថាគេដាក់ស្អីទេគឺជាកោះដែលគេធ្វើឡើងនៅមកកោះសម្រាប់ខាងផ្នែកអឺខ្ញុំមិនដឹងថាជាអ្វីដែរខាងមកគឺជាកន្លែងកប៉ាល់ចឹងខាងមកជាតែជាកន្លែងលោកដាក់ទំនិញដែលមានប្រដាប់សម្រាប់ដាក់ទំនិញចុះច្រើនគ្រឿងមានឈរចាំងហើយសិនសិតតែជាកប៉ាល់នៅកណ្ដាលសមុទ្រដ៏